Fastimer ម៉ាស៊ីនឆ្ពងមុខប្រាចំហាយទឹកពេលដែលអ្នកធ្វើដំណើរចេញទៅក្រៅស្បែកមុខតែងតែទទួលរងនូវផលប៉ះពាល់ពីកម្ដៅថ្ងៃផ្សែងនិងធូលីផ្សេងៗដែលបណ្ដាលឲ្យស្បែកមុខស្ងួតស្រអាប់ជាំនិងឡើងមុនជាដាំឡាក់ថ្ងៃនេះខ្ញុំសូមណែនាំម៉ាស៊ីនឆ្ពងមុខ Fastimer ដែលជាផលិតផលនាំចូលពីកូរ៉េចំហាយទឹកជួយសម្អាតរន្ធញើសបញ្ចេញជាតិពុលពីក្នុងស្បែកទប់ស្កាត់មិនឲ្យកើតមុនផ្ដល់សំណើមដល់ស្បែកធ្វើឲ្យស្បែកមុខទន់រលោងឆ្ពងត្រឹមតែរយៈពេល10ទៅ15នាទីលោកអ្នកនឹងឃើញប្រសិទ្ធភាពភ្លាមៗស្បែកមុខប្រែក្លាយជាស្រស់ផុសផង់ភ្លាមៗឈប់សិនឱកាសពិសេសអតិថិជនខលមកកំង10អ្នកដំបូងនឹងទទួលបានការថែមជូនប្រេងស្ទីមមុខឲ្យសមមករលោងតម្លៃ$28មួយដបភ្លាមដោយឥតគិតថ្លៃឆាប់លឹកទូរស័ព្ទកំងភ្លាមទៅការថែមជូនមានកំណត់ Fastimer ម៉ាស៊ីនឆ្ពងមុខប្រើចំហាយទឹកទីមលយល់ចិត្តលោកអ្នកជាងគេ